រដ្ឋមន្ត្រីទេសចរស្នើឲ្យអាជ្ញាធរខេត្តតាកែវអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រទន្លេបាទីរដ្ឋមន្ត្រីក្រសួងទេសចរកាលពីចុងសប្តាហ៍កន្លងទៅបានស្នើឲ្យអាជ្ញាធរខេត្តតាកែវសិក្សាគម្រោងអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រទន្លេបាទីសាជាថ្មីឡើងវិញបន្ទាប់ពីរមណីយដ្ឋានមួយនេះត្រូវបានលុបកិច្ចសន្យាជាមួយអ្នកវិនិយោគហើយអាជ្ញាធរគ្រប់គ្រងដោយផ្ទាល់វិញនោះក្នុងឱកាសតែងតាំងប្រធានមន្ទីរទេសចរខេត្តតាកែវឯកឧត្តមថងខុនបានមានប្រសាសន៍ថារមណីយដ្ឋានប្រវត្តិសាស្ត្រទន្លេបាទីមានចម្ងាយផ្លូវប្រមាណតែជាង30គីឡូម៉ែត្រប៉ុណ្ណោះពីរាជធានីភ្នំពេញដូច្នេះបើអាជ្ញាធរខេត្តទទួលអភិវឌ្ឍទីនេះឲ្យបានល្អប្រសើរវានឹងទាក់ទាញភ្ញៀវទេសចរជាតិដែលមកពីភ្នំពេញនិងអន្តរជាតិមកកំសាន្តទីនេះឲ្យបានច្រើនជាក់ជាពំខានហើយនៅពេលដែលភ្ញៀវទេសចរមកកំសាន្តច្រើននោះវានឹងធ្វើឲ្យកំណើនសេដ្ឋកិច្ចគ្រួសាររបស់ប្រជាពលរដ្ឋនៅតំបន់នេះបានទទួលល្អប្រសើរមួយកម្រិតថែមទៀតឯកឧត្តមបានតតថាដើម្បីធ្វើការអភិវឌ្ឍរមណីយដ្ឋានប្រវត្តិសាស្ត្រទន្លេបាទីឲ្យបានល្អនិងទាក់ទាញភ្ញៀវទេសចរបានច្រើនអញ្ញាធរខេត្តតាកែវក្រៅពីសិក្សាគម្រោងអភិវឌ្ឍឲ្យបានច្បាស់លាស់អញ្ញាធរគួរតែស្វែងរកអ្នកវិនិយោគក្នុងស្រុកឬក្រៅស្រុកមកធ្វើការអភិវឌ្ឍព្រោះរដ្ឋមិនមានថវិកាសម្រាប់យកមកវិនិយោគនោះទេក្រៅពីរមណីយដ្ឋានប្រវត្តិសាស្ត្រទន្លេបាទីអញ្ញាធរខេត្តតាកែវគួរតែយកចិត្តទុកដាក់ទៅដល់តំបន់ទេសចរទាក់ទាញជាច្រើនទៀតនៅក្នុងខេត្តនេះដែរពិសេសគឺត្រូវផ្សព្វផ្សាយពីផលិតផលដល់ល្បីល្បាញរបស់ខេត្តតាកែវគឺបង្កងទឹកទឹកសាបដែលផលិតផលក្នុងស្រុកក៏អាចទាក់ទាញភ្ញៀវទេសចរឲ្យមកកំសាន្តនៅខេត្តនេះផងដែរជាមួយគ្នាឯកឧត្តមក៏បានលើកទឹកចិត្តទៅដល់អាជ្ញាធរខេត្តតាកែវលោកកិច្ចសន្យាជាមួយនឹងអ្នកវិនិយោគរមណីយដ្ឋានមួយណាដែលធ្វើនំអត់ម្សៅហើយត្រូវតែស្វែងរកអ្នកវិនិយោគណាដែលគេមានធនធានពិតប្រាកដនិងមានគំនិតចង់អភិវឌ្ឍតំបន់ទេសចរឲ្យមានការរីកចម្រើនដើម្បីទាក់ទាញភ្ញៀវទេសចរឲ្យចូលមកកំសាន្តនៅតំបន់នោះកាន់តែច្រើននិងបានលើកកម្ពស់ជីវភាពប្រជាពលរដ្ឋក្នុងតំបន់នេះឲ្យកាន់តែប្រសើរឡើងថែមទៀត។